សញ្ញា6យ៉ាងដែលបញ្ជាក់ថាមនុស្សអ្នកនឹងជាមនុស្សល្អសម្រាប់ផ្លូវចិត្តអ្នកទាំងអស់គ្នាទី1អត់មានការប្រកួតប្រជែងអត់មានការចង់ឈ្នះរវាងគ្នាទៅវិញទៅមកនៅពេលដែលនៅក្បែរគាត់អត់ដែរចង់ឈ្នះយើងជាមនុស្សអ្នកដែលលើកលែងអធិស្ឋានខ្ពស់អត់ខឹងអត់ប្រកាន់យើងឆោននិយាយទៅអត់មានការចង់ឈ្នះចង់ចាញ់ជាមួយនឹងយើងទី2ស្ដាប់ឲ្យអត់វាតម្លៃយើងទេនៅពេលដែលយើងអត់សប្បាយចិត្តយើងនិយាយពីអារម្មណ៍របស់យើងទៅកាន់គាត់ពីកំហុសរបស់យើងពីចំណុចខ្សោយរបស់យើងគាត់ស្ដាប់ឲ្យគាត់យល់ពីយើងគាត់អត់បានវាតម្លៃយើងជាមនុស្សអត់ល្អជាមនុស្សដែលខុសជាមនុស្សអីគឺគាត់អត់វាតម្លៃយើងទេហើយគាត់ស្ដាប់ហើយគឺគាត់ផ្ដល់យោបល់ឲ្យយើងវិញតែល្អហើយគាត់អត់យករឿងរបស់យើងទៅនិយាយប្រាប់គេទៀតគាត់ស្ដាប់ហើយចប់ធំគាត់ជាមនុស្សអ្នកដែលយល់ពីចិត្តយើងហើយអត់វាតម្លៃយើងទី3អ្នកទាំងអស់គ្នាមានអារម្មណ៍ជាខ្លួនឯងនៅពេលដែលនៅក្បែរគាត់ណាយើងអាចបញ្ចេញពីអត្តចរិតរបស់យើងពិតយើងជាមនុស្សបែបណាអារម្មណ៍របស់យើងនៅពេលយើងនៅក្បែរគាត់ជាខ្លួនរបស់យើងផ្ទាល់ដែលអត់ចាំបាច់សម្ដែងអត់ចាំបាច់កាច់ពុតចរិតរបស់យើងបែបណាឲ្យគេចូលចិត្តយើងកុំឲ្យគេវាតម្លៃយើងកុំឲ្យគេនិយាយតាមយើងអីគឺអត់ទេគឺយើងអាចធ្វើជាខ្លួនឯងនៅពេលដែលនៅក្បែរគាត់ហើយយើងមានអារម្មណ៍ថាសប្បាយចិត្តមានក្តីសុខខ្លាំងមែនទែនទី4បារម្ភនឹងយកចិត្តទុកដាក់សុខទុក្ខរបស់យើងគាត់ជាមនុស្សអ្នកដែលពូកែសង្កេតមើលយើងឃើញយើងប្លែកឃើញយើងអត់សប្បាយចិត្តអីគាត់សួរសុខទុក្ខយើងគាត់ជាមនុស្សអ្នកដែលចង់ឃើញយើងមានក្តីសុខចង់ឃើញយើងសប្បាយចិត្តទី5គាត់ជាមនុស្សអ្នកដែលស្មោះត្រង់ហើយចង់ឃើញយើងល្អពិតប្រាកដគាត់ហ៊ានកែតម្រូវយើងនៅកំហុសដែលយើងបានធ្វើខុសគាត់ហ៊ាននិយាយពាក្យពិតដែលអ្នកផ្សេងអត់ហ៊ាននិយាយពាក្យទាំងអស់នោះមកកាន់យើងទេគាត់ជាមនុស្សអ្នកដែលចង់ឃើញយើងល្អពិតប្រាកដគាត់ហ៊ានកែតម្រូវយើងនៅអ្វីយើងធ្វើខុសយើងសម្រេចចិត្តខុសអីផ្សេងគាត់តែងតែណែនាំតែងតែប្រាប់យើងថាយើងធ្វើអញ្ចឹងអត់ត្រូវទេគាត់និយាយដោយអត់ខ្លាចយើងខឹងហើយគាត់ជាមនុស្សអ្នកដែលចង់ឃើញយើងល្អពិតប្រាកដចង់ឃើញយើងជោគជ័យចង់ឃើញយើងរីកចម្រើនចង់ឃើញយើងមានក្តីសុខទី6ឲ្យតម្លៃនិងគោរពតាមការសម្រេចចិត្តរបស់យើងនៅពេលដែលយើងចង់ធ្វើអីមួយគាត់តែងតែគាំទ្រយើងជានិច្ចគាត់តែងតែលើកទឹកចិត្តយើងចង់ឃើញយើងជោគជ័យហើយគាត់ជួយយើងនៅពេលដែលយើងត្រូវការជំនួយពីគាត់តែងតែនៅក្បែរយើងនៅពេលដែលយើងមានបញ្ហាគាត់ជាមនុស្សអ្នកដែលចង់ឃើញយើងល្អចង់ឃើញយើងមានក្តីសុខពិតប្រាកដទូទាំងអស់ហ្នឹងអាចជាគ្រួសាររបស់យើងអាចជាដៃគូស្នេហារបស់យើងឬក៏ជាមិត្តភក្តិជិតស្និទ្ធរបស់យើងអ្នកទាំងអស់គ្នាមានមនុស្សដែលល្អនៅក្បែរខ្លួនហើយត្រូវតែគោរពស្រឡាញ់ឲ្យតម្លៃនិងដឹងគុណពួកគាត់ថែរក្សាពួកគាត់ឲ្យបានល្អអរគុណជួបគ្នានៅវីដេអូក្រោយ